ទី1លោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបណ្ដាលគុណខ្មែរកម្ពុជាប្រយុទ្ធគូស្រង Fighter on Fire គូពិសេសទី3ទឹកទី1រីករាយនឹងទស្សនាតែម្ដងអង្គក្រហមថៃរ៉េតដែលជាក្លាកោមកពីក្លឹបកងពលតូចតពិសេសឆាត់យង911មកគូគៀវសំឆៃគឺជាក្លាកោមកពីក្លឹបពិបុលដារិទ្ធខាន់ពូសានជ័យក្រោមការជួយឧបត្ថម្ភជ្រោមជ្រែងពីឯកឧត្តមសៀនវិសុទ្ធទីប្រឹក្សារាជរដ្ឋាភិបាលគឺថាលោកឧបត្ថម្ភរៀងរាល់ខែនៅទឹកប្រាក់ចំនួន50រៀលដល់ក្លឹបកីឡាបដាល់វិបុលដរិទ្ធខណ្ឌពូសានជ័យដើម្បីជាការជួយទ្រទ្រង់ក្លឹបនេះបានឲ្យដំណើរការបានល្អជូនពរឯកឧត្តមសៀនវិសាវិសុទ្ធបាទសូមឲ្យលោកទទួលបាននូវសុខភាពល្អហើយជោគជ័យនៅក្នុងភារកិច្ចការងារចំពោះមុខនឹងទៅថ្ងៃអនាគតគាត់ក្រោមរាក់មួយជើងមកលើវិឆ័យរេនព្យាយាមវិឆ័យក៏តបសងវិញក៏មិនបានលហើយអណោគោដៅល្អកាប់ចានប្រើជើងឆ្វេងលន់ណាស់វិឆ័យថៃរ៉េតថៃរ៉េតអងវិញវិឆ័យហើយថែមមកជើងទៀតអូពេញតាមទ្រូងគាត់ឆ្វេងសងណាប់តៃ3 4ដៃទួនឆ្វេងស្ដាំត្រាំឆ្វេងហ្នឹងគឺថាមកលើផ្ទៃមុខរបស់កីឡាករសំឆៃឆៃគាត់ក្រោមសងវិញឆៃរ៉េតថៃរ៉េតដល់ចូលឆៃធាក់ថែមមកលើពោះទឹកអ្នកមួយជើងមកលើវិឆ័យគាត់បំពុកស្មងរបស់ថៃរ៉េតគឺមុនគូសំកាប់ថែមនៅរបៀបចូលទឹកឆ្វេងល្អណាស់ថៃរ៉េតហើយលើកគេខោលើកគុំបិទការពារគាត់ក្រោមថៃរ៉េតដល់ចូលវិឆ័យកាប់ចានឡើងទៅលើពេញតាមទ្រូងបោះជុំឆ្វេងទៅគុំសងវិញថៃរ៉េតចាប់អោវិឆ័យថៃរ៉េតមុខជុំស្រាំអាចជុំកងស្ដាមថារ៉េតកែងថារ៉េតមុខទប់ទៅនឹងពលគៀមអូយពលគៀមមិនធម្មតាកែងរបស់ថារ៉េតតែនោះសុំសរសើរឲ្យស្បែកមុខរបស់សំវិឆ័យអត់បញ្ហារាក់មួយជើងទៅលើវិឆ័យហើយតត់ក្រោមសងវិញកម្រើផុតផុតចុងជើងកាប់ដៃជួយរបស់ថារ៉េតចប់ទឹកទី1ទឹកទី2បាទឥឡូវនេះរីករាយនឹងទស្សនាបន្តទឹកទី2គូប្រដាល់ពិសេសទី3ហើយរ៉េតក្រហមរីឯសោមវិឆ័យបង្គោលខៀវបាល់កំប៉ុងប៊ូស្ត្រងមកកំប៉ុងយេក្លិនឈ្ងុយអស់តោះទៅមួយសិនបាទមុននឹងធ្វើអត្ថាធិប្បាយបន្តធាក់មកយើងកាប់ជើងក្រោមកយើងសងវិញវ៉ាវកាប់ចានទុកគៀបបិទឆ្វេងជឹកកងស្ដាំថែមលើវិឆ័យកំប៉ុងហើយរ៉េតល្អណាស់ថែមមួយជំពងទៀតវិឆ័យនៅមិនទាន់មានឱកាសក្នុងការប្រើជំពងសងនៅឡើយទេហើយរ៉េតថែមបានមួយជំពងទៀតមុននឹងលោកដនរិទ្ធដែលជាអាជ្ញាកណ្ដាលប្រការញ៉ែកបបែក
ោហើយដាប់ដៃវាយសំដៅផ្ទៃមុខកាត់ចានមកជើងសងវិញវិឆ័យមិនអោយចាញ់ថៃរេតទេយកមកយើងយកដៃបាទវាជើងត្រជើងយកមកយើងទៀតត្រអត់ជាប់អេមកជើងទៀតអូយហើយរ៉េតកាប់ចានគាត់សងចៃយូយូច្បក់បានមួយគាត់ជើងក្រោមថៃរ៉េតមកហើយថៃរ៉េតកាប់ចានជើងទៅអូយជើងជាប់ជាមួយនឹងខ្សែរិញធ្វើឲ្យសោមវិឆ័យគាត់មានឱកាសការប្រើជើងស្ដាំរបស់ខ្លួនគាត់មកលើថៃរ៉េតយ៉ាមកជើងចូលពេញពោះទឹកថៃរ៉េតភាក់សងវិញត្រជើងជប់កាប់ចានអូយអត់បញ្ហាខុសគៀបបីឆ្វេងចូលពេញកញ្ចប់មាត់តែម្ដងបណ្ដាប់ដៃរបស់ថៃរ៉េតកំពុងថែមចាកាច់រុញពីក្រោយដៃជ្រូងអញ្ញាកណ្ដាលមិនបានធ្វើការបំបែកទៅដល់ទេអត់មិនទាន់ធ្វើការបំបែកនៅឡើយទេកំពុងតែកាច់ពុតពេនជង្គង់ស្ដាំស្ដាំសងពួរជង្គង់វិញទៅបានលោកអញ្ញាកណ្ដាលបំបែកអាចាប់ផ្ដើមហើយបណ្ដាប់ដៃក៏ធ្ងន់ជើងក៏ធ្ងន់អត់ចូលមកវិញធាក់ហើយក៏ប្រើជើងស្ដាំទាត់មកលើថៃរ៉េតថៃរ៉េតតាមបៃឆ្វេងចូលពេញផ្ទៃមុខជង្គង់ថែមជង្គង់ទៀតវិឆ័យនៅមិនទាន់មានឱកាសទេកំពុងដល់ព្យាយាមគាត់ចាប់អោបដៃលុបទាស់ថៃរ៉េតទាត់ឆ្វេងថៃរ៉េតថែមឆ្វេងមួយជើងទៀតកាប់ចានទួនទួនបីជើងថែមមួយជើងស្ដាំរ៉េតចូលបៃឆ្វេងគាត់ក្រោមសងវិញវិឆ័យកាប់ចានឡើងផុតថៃរ៉េតចូលគៀវិឆ័យប្រះថយតាមលក្ខណៈបច្ចេកទេសចប់ទឹកទី2គុនខ្មែរកំពុងអ្នកប្រយុទ្ធគូស្ត្រងវ៉ៃធើអនហ្វាយអឺគូពិសេសទី3ទឹកទី3រីករាយនឹងទស្សនាបន្តគុនខ្មែរបងប្អូនអីរ៉េតក្រហមរីអៃសោមវិឆ័យខៀវចាប់ជើងជប់អូណៃកាត់ចានមួយជើងនេះប៉ះគ្រៀតអស់ខាងឆ្វេងថៃរ៉េតគាត់ឆ្វេងសងពីរជើងវ៉ាវមួយជើងរបស់កីឡាករសោមវិឆ័យអមិញមិញនេះបាទឃើញថាខ្លាំងមែនតើមិនដែរសំណាងអាឃើញថាអត់មានបញ្ហាកើតឡើងចំពោះថៃរ៉េតនៅតែព្យាយាមប្រើជង្គង់មកលើសោមវិឆ័យកែងថៃរ៉េតបាត់ការពារអាយ៉ាប្រារុញទប់ធ្វើការញែកបបែកកម្លាំងនៃការវាយនៅតែខ្លាំងហើយកម្លាំងនៃការទាត់នៅតែខ្លាំងចំពោះអ្នកទី2ធាក់មួយជើងមកលើថៃរ៉េតារ៉េដើរចូលបីឆ្វេងមកដៃចូលបាទពេញកញ្ចប់ព័ន្ធបិទការពីហើយបុកកែងលេងលេងទៅលើគ្រៀតអមមួយឆ្វេងរបស់វិឆ័យអត់ពីចង្អើយវាយឆ្វេងចូលពេញមកដៃទៀតកំពុងបិទអត់ជាប់វិឆ័យអីរ៉េតវាយចូលពេញពេញទៅមុខទៅហើយឆ្វេងជឹងកុំឆ្វេងហើយបណ្ដាប់ដៃស្ដាំបៃចូលទៅលើទៅមុខថៃរ៉េតវិញកាប់ចានមួយហត់ទៅហើយទៅហើយនេះកាប់ជើងក្រោមមកជើងវិញថៃរ៉េតដើរចូលឆៃដកគ្នាថយសិនមករងចាំត្រង់ជង្គង់រៀងខ្លួនអោប
ញ៉ាកដាលបាទគាត់ញែកមកបែកហើយទៅជំដៅចូលធាក់ទៅយើងទៅលើវិឆ័យគាត់កាត់ចានផងមកយើងមកវិញបាទពីក្រោយខ្នងក្លាប់កាត់ជើងក្រោយមកយើងទៀតអូគៀវៃឆ្វេងកែងអែមជឹកគុំក្រាមរបស់វិឆ័យថារិតបាទត្រៀមនៅឡើងជុំទៅហើយលោកណរិតនឹងទប់ហើយក៏ញែកបំបាយដោយសារមានអ្នកឆ្លៀតឱកាសដោងខ្សែរេងអត់មកមកហើយមួយជើងរបស់វិឆ័យមិនទៅហើយថារិតអកុសលអូមួយជើងនេះបាទបត្រុសបត្រាស់មកប្រាវបាទប៉ះតំបន់ហាមគាត់ហើយនេះអាញាកដាលសុំសម្រាកបន្តិចដើម្បីឲ្យថៃរ៉េតគាត់បានសម្រួលអារម្មណ៍របស់ខ្លួនឲ្យល្អឡើងវិញចាប់ទឹកទី3ចាំតរងចាំទស្សនានៅទឹកទី4បន្តពេញការងារបន្តបានពេញមួយថ្ងៃទៀតឥឡូវនេះយើងរីករាយនឹងទស្សនាកំពូលអ្នកប្រយុទ្ធពូស្ត្រង Fighter on Fire គ្រូពិសេសទី3ទឹកទី4វ៉ាគុំប្រើជើងស្ដាំមកលើ Tyrant ពងបដូកណ្ដាប់ដៃសងវិញគាត់ឆ្វេងវិឆ័យ Tyrant 1 2ស្ដាំឆ្វេងដូចគ្នាទៅបោទៅបោ1 2ឆ្វេងស្ដាំទៅគុំថែមបាត់ការពារមួយសិនអូយលេងមែនតើអ្នកទី2មកហើយបើឆ្វេងឆ្វេងថែមអត់ទៀតហើយជគងឆ្វេងហើយរ៉េតវិឆ័យបិទលើកជើងពាំងបិទកាពីលើកជ្រោកគ្រៀងខ្លួនអូបាទអូនឃើញស្រាប់ហើយនៅទីសង្វៀននេះមនុស្សច្រើនមែនតើមកអ្នកចូលរួមលើកទឹកចិត្តគ្រប់គ្រងនឹងគឺថាពេញណែនតន្តាប់អាយ៉ាកណ្ដាប់ដៃធ្ងន់របស់វិឆ័យអូមើលផ្ទៃមុខរបស់ថៃរ៉េតដែលចូលដើរចូលវិឆ័យຕົកក្រាប់ថៃរ៉េតទៅក្រាប់ដៃឆ្វេងទៅពេញផ្ទៃមុខគង់រុញទប់បិទដៃនឹងផ្ទោះបិទការពារជង្គង់ស្ដាំរបស់ថៃរ៉េតដល់វិឆ័យថាមុនចាញ់ក៏លេងឲ្យវាចាស់ដៃតិចដែរអត់មានទុកឱកាសឲ្យទេរាយអាថៃរ៉េតនោះក៏មិនធម្មតាគាត់ក្រោមហើយផុតដើរចូលមកវិញមកទៀតហើយវិឆ័យថៃរ៉េតលើកជើងបីឆ្វេងពីចម្ងាយបានត្រឹមលហើយទៅមុខផ្លាប់មកជើងចូលពេញដល់ទ្រូងទៅហើយថៃរ៉េតមើលមានអាកាសសងអត់កណ្ដាប់ដៃរៀងខ្លួនចូលឆ្វេងម្ដាយទៀតរុញទប់ជើងគុំស្ដាំរបស់ថៃរ៉េតឆ័យបិទការពារលោកអាញាកដាលបំបែកចាប់ជើងអារូបភាពនៃការប្រកួតដ៏ជក់ចិត្តដល់អារម្មណ៍នេះផ្ញើជូនដល់លេងម៉ាប់ជាពិសេស
ដែលមានតែតែគ្រប់គ្រងបដាល់គុណខ្មែរហើយក៏គ្រប់ញាជួនអ្នកបដាយទីគ្រប់កន្លែងដល់ពុកពោះជើងក្រោមហក់មកហើយនេះក្តឹបដៃឆ្វេងពីដៃចូលពេញទៅមុខរបស់វិជ័យហើយក៏ត្រៀមប្រើជង្គង់ស្ដាំក៏ប៉ុន្តែលោកអាញាកដាលឃើញថាអ្នកតពីនៅគៀនសារិចពេកក៏ញែកបបែកវេយៀតបបែកខំជង្គង់ពីក្រោយបាត់ការពារវិជ័យចាប់ទឹកទី4ទី4ទឹកទី5ជាទឹកផ្ដាច់ព្រាត់រដាល់ពិសេសទី3ទឹកទី5ជាទឹកផ្ដាច់ព្រាត់ក្រុមសម្ដេចឯកឧត្តមលោកជំទាវអ្នកអង្គការលោកអង្គការលោកលោកស្រីរីករាយនឹងទស្សនាបន្តហើយក៏រងចាំមើលលទ្ធផលចុងក្រោយតើអ្នកទាំងពីរនេះកីឡាកររូបណាដែលជាអ្នកទទួលបានជ័យជំនះនៅក្នុងការប្រកួតតាមឆ្វេងរបស់ Pirate ជូនបងប្អូនជនរួមជាតិទាំងអស់ដែលកំពុងទស្សនានៅតាមគេហដ្ឋានកັບចានមួយជើងវិឆ័យហើយរដ្ឋៈមួយជើងសងវិញវិឆ័យបន្តការពារណាប់ដៃពីដៃជង្គង់ថែមជង្គង់ទៀតថៃរ៉េតរុញទប់លោកនរិទ្ធបាទចូលទៅញែកបបែកទៅហើយមួយជើងកាប់ចានកណ្ដាប់ដៃស្ដាំឆ្វេងចូលអត់ចុះទេបាក់គុំការពាររបស់វិឆ័យគាត់ឆ្វេងថែមមួយជើងទៀតកណ្ដាប់ដៃវាយចូលទៅព្រមកាប់ចានសងមួយដៃវិញយ៉ាមកលើវិឆ័យកណ្ដាប់ដៃឆ្វេងមួយដៃទៀតរឆ្វេងជំពងឆ្វេងបាទដោយជើងទៅជាមួយទើតតស្ទើជង្គង់វាជើងស្ដាំចោលវិឆ័យអង្គការនៃការសន្សំពិន្ទុនៅសល់1នាទីទៀតទេពេលវេលាអោបជាប់ជង្គង់ស្ដាំរបស់វិឆ័យថៃរ៉េតជាយកកាច់រុញវិឆ័យជង្គង់ស្ដាំថែទៀតថៃរ៉េតជង្គង់ឆ្វេងរបស់វិឆ័យជើងចោលបាក់ទៅហើយឆ្វេងចូលដល់ទេមួយដៃវិញសងកណ្ដាប់ដៃឆ្វេងមកវិញដែរអាយ៉ាកណ្ដាប់ដៃស្ដាំរបស់វិឆ័យឆ្វេងអូអូយពីដៃរបស់ថៃរ៉េតបាទចូលពេញពេញជាពីទឹកចេញពីទៅសក់បែកចេញព្រាតស្ដាប់ឆ្វេងសងវិញហើយនេះដល់ចូលកណ្ដាប់ដៃវាយបដូររៀងខ្លួនកັບចានថែមលើថៃរ៉េតមួយជើងទៀតចាប់ទឹកទី5ទឹកទី5បន្តិចទៀតនៅបានជ្រាបនៅលទ្ធផល
បាទឥឡូវនេះក្រដាស់បន្ទុកពីសំណាក់ចៅក្រមទាំង5បានបញ្ជូនមកតុគណៈកម្មការវិនិច្ឆ័យហើយដើម្បីធ្វើការបូកសរុបចឹងលទ្ធផលនៅក្នុងការប្រកួតនេះគឺបង្គោលក្រហមឈ្នះកីឡាករបង្គោលហើយរ៉េតទទួលបានជ័យជំនះលើបង្គោលខៀវសោមវិឆ័យដោយពិនទុ